បាទសួស្តីបងប្អូនសាសានុសិស្សថ្នាក់ទី12ទាំងអស់គ្នាចាថ្ងៃនេះយើងមកជួបជាមួយនឹងលោកគ្រូសាស្ត្រាចារ្យថ្មីនៅក្នុងមេរៀនទី1បញ្ញាដែលខ្ញុំនឹងលើកយកនៅវិញ្ញាសាមួយចំនួនសម្រាប់ធ្វើការបង្ហាញបងប្អូនដើម្បីត្រៀមខ្លួនប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនេះពេលចាប់ឆាប់គាត់នេះផងដែរចឹងកុំអត់ខាតពេលយូរយើងចូលទៅក្នុងខ្លឹមសារនៃមេរៀនរបស់យើងតែម្ដង បាទទី1គឺសំណួរសូថាតើបញ្ញាគឺជាអ្វីបាទបើយើងមើលទៅលើនិយមន័យបញ្ញាគឺមានច្រើនទៅតាមការកំណត់របស់អ្នកប្រាជ្ញឬក៏ទស្សនវិទូមួយចំនួនប៉ុន្តែក្នុងនេះខ្ញុំលើកយកនិយមន័យរបស់លោក Cla Parret យកមកបកស្រាយបងប្អូនបាទតាមលោក Cla Parret គាត់ថាបញ្ញាជាសម្បត្តិដែលអាចសម្របតនឹងស្ថានភាពថ្មីថ្មីណា បញ្ញាគឺជាសម្បទាដែលស្របទៅនឹងស្ថានភាពថ្មីថ្មីអញ្ចឹងកាលនេះតាមនិយមន័យរបស់លោកក្លាប៉ារ៉េតគឺមានន័យថាបញ្ញាគឺជាការជ្រើសរើសរបិចជាហេតុធ្វើឲ្យដំណត់ស្រាយបញ្ហាមានលក្ខណៈខុសៗគ្នាបុគ្គលគ្រប់រូបតែងតែប្រើប្រាស់បញ្ញារបស់ខ្លួនក្នុងការដោះស្រាយបញ្ហាដោយជ្រើសរើស វិធីសាស្ត្រឬក៏ល្បិចផ្សេងផ្សេងគ្នាអញ្ចឹងមានន័យថាបញ្ញាគឺអាស្រ័យទៅលើកម្រិតនៃចំណេះដឹងអ្វីដែលគាត់ទទួលបានពីបដិបត្តិពិសោធន៍នៅជុំវិញខ្លួនគាត់ដើម្បីឆ្លើយតបនិងដោះស្រាយនៅបញ្ហាផ្សេងផ្សេងដែលកើតឡើងចំពោះចំពោះគាត់សំណួរទី2សួរថាតើសភិវៈកតិនិងទំលាប់ មានលក្ខណៈខុសគ្នាបែបណាតើសភិវៈកតិនឹងទំលាប់នឹងមានលក្ខណៈខុសគ្នាបែបណាអញ្ចឹងទី1យើងមើលទៅលើពាក្យថាសភិវៈកតិសភិវៈកតិគឺជាការប្រព្រឹត្តដដែលៗរបស់សត្វមានជីវិតទៅតាមប្រភេទនីមួយៗណាជាការប្រព្រឹត្តដដែលៗរបស់សត្វមានជីវិតទៅតាមប្រភេទនីមួយៗអញ្ចឹងមានថាសភិវៈកតិគឺជាអវ័យដែលមានណាអវ័យដែលមានមកពីធម៌ជា t ដែលវាមានជាលក្ខណៈឯកទេសចង្អៀតទាំងអស់រឹងស្ដើងងងឹតងងុលបាទកាលនេះណដែលថាសភាវៈគតិគឺជាចំណេះបែបរឹងស្ដើងងងឹតងងុលត្រង់ណដែលថាសភាវៈគតិខ្ញុំសូមឧទាហរណ៍ថាសត្វឆ្កែយ៉ាងបាទដែលសកម្មភាពរបស់វា ហបេដូចជាមានផែនការច្បាស់លាស់ក្នុងការរៀបចំធ្វើសំបុកដែលចាប់បង្ខាំងដង្កូវទុកឲ្យកូនពេលដល់ញាស់ឲ្យមានអាហារនៅក្នុងនឹងស្រេចប៉ុន្តែប្រសិនបើយើងស្អាតធ្វើសកម្មភាពចោះរុនសំបុកឆ្កែញ៉ាំងខាងក្រោមណាដែលអាចនឹងធ្លុះធ្លៀកនៅសត្វដង្កូវដែលឆ្កែញ៉ាំងបានចាប់យកទៅបង្ខាំងក៏យើងនៅតែសង្កេតឃើញថាឆ្កែញ៉ាំងមិនបានខ្វាយខ្វល់ ទៅនឹងការធ្លុះធ្លាយនៃសម្បុករបស់ខ្លួនហើយវានៅតែបន្តធ្វើសកម្មភាពរហូតដល់ចាប់ការងាររបស់វាអញ្ចឹងកលលីនេះឲ្យដេញថាសពភិវកតិនឹងគឺជាឯកទេសចង្អៀតចង្អល់ដែលរឹងស្ទឹងណាងងឹតងោងងឹតងមូលឧបទិ ਹਾ វសត្វខ្មុំសត្វខ្មុំយើងឃើញថាចំណេះរបស់សត្វខ្មុំគឺមានទេពកោសលក្នុងការ ធ្វើសកម្មភាពដ៏ស្មុកស្មាញរបស់ខ្លួនទៅលើការបង្កើតសម្បក់ហើយនិងផលិតទឹកខ្មុំដែលមានអជាយរុះផ្អែមឈ្ងុយប៉ុន្តែប្រសិនបើយើងយកសัตว์ខ្មុំទៅដាក់នៅក្នុងដបមួយចំហមាត់ហើយយើងយកទៅដាក់នៅក្នុងទីងងឹតនិងយើងប្រើភ្លើងទៀននៅពីខាងក្រៅបាតដបយើងសង្កេតឃើញថាសัตว์ខ្មុំមិនអាចហើរចេញតាមមាត់ដបបានទេ សត្វខ្មុំនៅតែហើម្ដុំដែលមានពុនពុនលឺតែប៉ុណ្ណោះបាទអញ្ចឹងកន្លែងនេះនេះដែរថាវាជាលក្ខណៈឯកទេសជាងទៀតជាងអស់សភិវៈកតេជាចំណេះទទួលពីកំណត់សភិវៈកតេគឺជាចំណេះដែលទទួលពីកំណត់អញ្ចឹងអវ័យដែលដែលធម្មជាតិបានផ្ដោលឲ្យគឺមានតែត្រឹមប៉ុណ្្នឹងណាចេះត្រឹមតែអវ័យដែលទទួលពីមេបាដែលបានឃើញមេបាបានធ្វើតែប៉ុណ្ណោះមិនមានការរីកចម្រើន ចំណែកឯតំលាប់វិញតំលាប់គឺជាការដែលធ្លាប់លំអានដែលធ្លាប់តែមានមកតំលាប់គឺការចាញ់ពីការហាត់រៀនដំបងឡាយមនុស្សយើងមិនបានចេះឬក៏មិនធ្លាប់ធ្វើសកម្មភាពអ្វីមួយទេប៉ុន្តែនៅពេលដែលយើងហាត់រៀនធ្វើវាម្ដងបន្តិចម្ដងបន្តិចយូរទៅនឹងคล้ายទៅជាតំលាប់ ឃើញណាយុទើនឹងខ្ល้ายជាតុលាប់អញ្ចឹងមានន័យថានៅក្នុងដំណាក់ការដំបងនៃតុលាប់គឺមានបញ្ញាលីឡំប៉ុន្តែយុទើវាដូចជាសភិវៈកតិបែបណាអញ្ចឹងតុលាប់នឹងសភិវៈកតិវាខុសគ្នាត្រង់ត្រង់ចំណុចទាំងអស់ហ្នឹងតើបញ្ញាប្រតិបត្តិនិងបញ្ញាទฤษฎីខុសគ្នាយ៉ាងដូចបេចបញ្ញាប្រតិបត្តិនិងបញ្ញាទฤษฎីខុសគ្នាត្រង់ បញ្ញាទិដ្ឋិដីជាបញ្ញាកម្រិតខ្ពស់កើតចំពោះមនុស្សតែប៉ុណ្ណោះ។អញ្ចឹងបើយើងនិយាយពីបញ្ញាទិដ្ឋិដីវិញគឺជាកម្រិតបញ្ញាមួយដែលមានការវិនិច្ឆ័យត្រិះរិះពិចារណាបានយ៉ាងល្អិតល្អន់មានគំរូការមានផែនការច្បាស់លាស់អញ្ចឹងមានតែមនុស្សទេដែលមានបញ្ញាទិដ្ឋិដីមានការឆ្នៃប្រឌិតនិងមានការបង្កើតថ្មីឥតឈប់ឈរ។មានភាសាជាជំនួយក្នុងការទំនាក់ទំនងជាមួយនឹង មនុស្សនៅជុំវិញខ្លួនអាចបដាច់ខ្លួនពីតတភាពរូបីទៅអរូបីបាទបើនេះថាបញ្ញាទុស្តីគឺជាប្រភេទបញ្ញាមួយដែលមានផេនកាមានការរៀបចំនៅក្នុងគំរងក្នុងការធ្វើសកម្មភាពអ្វីមួយដែលមិននៅចំពោះមុខអាចគ្រប់គ្រងទៅវេលាបាន មានអនុសាវរីទាំងអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលជាបញ្ញាដែលគ្មានប្រម្ដែងមានន័យថាមិនចេះចប់ចំណេះដែលមិនចេះចប់មិនចេះរីងស្ងួតរៀនយ៉ាងណាក៏នៅតែមិនអស់ជាបញ្ញាមួយដែលនៅតែមានការអភិវឌ្ឍជំណាយបញ្ញាប្រតិបត្តិវិញជាបញ្ញាកម្រិតធៀបដែលកាត់ចំពោះតែសត្វស្វានិងកូនក្រមេតែប៉ុណ្ណោះជាបញ្ញាកម្រិតធៀបដែលកាត់ចំពោះតែសត្វស្វានិងកូនក្រមេ ក្រោមអាយុ2ឆ្នាំតែប៉ុណ្ណោះគ្មានការឆ្នៃប្រឌិតនិងគ្មានការបង្កើតថ្មីណាចេះត្រឹមតែអវ័យដែលមានធ្វើអវ័យដែលធ្លាប់តែធ្វើនឹងគ្មានការរីកចម្រើនគ្មានការបង្កើតទៅមុខជាងនេះມັນអាចបដាច់ខ្លួនពីតត្តភាពរូបទៅអរូប័យបានមានន័យថាអាចដោះស្រាយបានតែរាល់បញ្ហាណាដែលកើតចំពោះមុខតែប៉ុណ្ណោះ អ្វីដែលมันអាចមើលឃើញมันទាន់មកដល់គឺมันមានការរៀបចំផែនការដើម្បីជាកោឬក៏គម្រោងការទុកជាមុនទីมันអាចគ្រប់គ្រងពេលវេលាបានណាពេលវេលាចេះតែរំកិលចេះតែដើរទៅមុខគាត់មិនបានយកពេលវេលាមកឆ្នៃយកពេលវេលាមកប្រើប្រាស់ឲ្យអស់លទ្ធភាពនោះទីគ្មានអនុសាវរីយ៍ពលគឺស្ថិតនៅក្នុងតែរង្វង់បច្ចុប្បន្នភាពតែប៉ុណ្ណោះគ្មានអតីតកាលគ្មានអនាគតកាល ជាបញ្ញាដែលមានព្រំដែនគ្មានការអភិវត្តនៅចំណេះដឹងថ្មីថ្មីມັນមានការរីកចម្រើនទៅលើផ្នែកសមត្ថភាពរបស់ខ្លួនបានត្រឹមតែអវ័យដែលទទួលពីមេបាមកតែប៉ុណ្ណោះបានត្រឹមតែអវ័យដែលធ្លាប់បានជួបប្រទេសមកតែតែប៉ុណ្ណោះហេតុអវ័យបានជាលោកហឺដឺកពលថាមនុស្សជាភវៈចំងាយ បានជាលោកអហរិកើបោលថាមនុស្សជាភវិកចងាយព្រោះមនុស្សខុសពីសัตว์មនុស្សអាចបដាច់ខ្លួនពីភៀបរូបៃទៅគិតអវ័យដែលមិនចំពោះមកអរូបៃអាចជាកតទុកជាមួយបានអាចរៀបចំផែនការដើម្បីធ្វើសកម្មភាពបានអាចគ្រប់គ្រងពេលវេលាបានចម្រាញ់ប្រើប្រាស់ពេលវេលាមិនបណ្តោយឲ្យពេលវេលារំកិលទៅអត្តអត្តប្រយោជន៍ ហើយមានគំនិតក្នុងការបង្កើតថ្មីដែលមានផែនការនិងមានចំណេះទូលំទូលាយគ្មានប្រដែងបាទអញ្ចឹងដោយសារតែកត្តាទាំងអស់នេះហើយបានជាលោក Herder គាត់ពោលថាមនុស្សជាភវៈចំងាយហើយឲ្យໄວបានជាមនុស្សចាប់យកជំនាញវិទ្យាជីវៈខុសៗគ្នាបានជាមនុស្សចាប់យកជំនាញវិទ្យាជីវៈខុសៗគ្នាគឺមក2កត្តាពីរយ៉ាង គឺកតាវេទនីនិងកតាផលប្រយោជន៍កតាវេទនីសំដៅទៅលើចំណងចំណោចចិត្តដែលជាឧបនិស្ស័យរបស់មនុស្សម្នេញម្នេញទៅលើជំនាញវិជីវៈរបស់ខ្លួនដែលខ្លួនពេញចិត្តដែលខ្លួនចង់បានដែលខ្លួនស្រឡាញ់ប៉ុន្តែក៏យើងសង្កេតឃើញថាឧបនិស្ស័យជំនងចំណោចចិត្តរបស់មនុស្សម្នេញម្នេញមិនមែនសុទ្ធតែកាត់ឡើងពីការចោះចិត្ត ឬក៏តម្រង់នៃបុគ្គលលក្ខណៈផ្សេងៗគ្នានោះទេប៉ុន្តែពេលខ្លះយើងសង្កេតឃើញថាដោយសារតួនាទីសោតនៃគាត់ធ្លាប់បានឆ្លងកាត់ក៏គាត់ចាប់យកជំនាញវិជាជីវៈតាមរយៈតួនាទីសោតរបស់គាត់ផងដែរណាទាំងដែលគាត់មិនបានស្រឡាញ់ឧទាហរណ៍អ្នកវិកលចរិតវិជ្ជាខ្លះបានជ្រើសរើសយកមុខជីវិតនេះដោយខ្លួនឯងមានទំនាស់ផ្លូវចិត្តដែលពិបាកសម្រាប់ក្នុងជីវិត ចាំមានថាគាត់អត់ចូលចិត្តទេពីមុនមកប៉ុន្តែដល់លុពេកគាត់ជួបបញ្ហាផ្លូវចិត្តធ្វើឲ្យគាត់ងាកទៅចាប់យកជំនាញណាដែលគាត់មានបတ်ពិសោធន៍រួចហើយទី2គឺកតាផលប្រយោជន៍កតាផលប្រយោជន៍គឺមានន័យថាជាការសម្លឹងឃើញឬរំពឹងថាវិជាជីវៈនៃខ្លួនបានជ្រើសរើសអាចដល់នៅផលប្រយោជន៍ជាច្រើនដល់ខ្លួនឯងគ្រួសារនិងសង្គមជា ជាងការចាប់យកចំណีជីវិតរបស់ពួកគាត់មិនដោយសារតែការស្លាញ់នឹងចោទចិតទេពេលខ្លះប៉ុន្តែវាបណ្តាលមកពីការសម្លឹងឃើញនូវផលប្រយោជន៍ឃើញឱកាសការងារណាស់ដែលផ្តល់ឲ្យគាត់ដែលគាត់អាចរកការងារធ្វើបានងារស្រួលឬក៏ដោយសារតែគាត់គិតថាវាមានសារៈសំខាន់សម្រាប់ខ្លួនគាត់គ្រួសារគាត់ឬក៏សង្គមជាតិគាត់ឧទាហរណ៍ដូចជាអ្នកធ្វើទីហាន មិនមានមកពីគាត់ចង់បានការងារដែលមានក្របខណ្ឌតែប៉ុណ្ណោះទេប៉ុន្តែគាត់ចង់បំរើជាតិមេត្តាភូមិរបស់គាត់ដែលគាត់ស្រឡាញ់ដែលគាត់ពេញចិត្តបាទចេះខ្លឹមសារនៅក្នុងមេរៀនទី1របស់យើងសូមបញ្ចប់